ផងដែរថាក្នុងការផ្សាយនេះអឺភាគីម្ខាងទៀតអាចមកបកស្រាយបានអូណាខ្ញុំដល់ពេលខ្ញុំផ្សាយចប់ថ្ងៃក្រោយភាគីម្ខាងទៀតស្នើសុំឲ្យខ្ញុំមកផ្សាយគឺខ្ញុំមកផ្សាយជូនគាត់តាមឯងខ្ញុំថាខ្ញុំអីចេះចោះព្រោះខ្ញុំមកផ្សាយនេះខ្ញុំផ្សាយជូនទាំងសងខាងបាទដើម្បីឲ្យមហាជនក៏ដូចជាថ្នាក់ដឹកនាំបានដឹងឥឡូវនេះអ៊ំស្រីនិយាយអីអ៊ំស្រីត្រូវតែមានការទទួលខុសត្រូវចំពោះខ្លួនឯងបាទព្រោះថាពួកខ្ញុំទាំងអស់គ្នានេះមកផ្សាយគឺគ្រាន់តែជាកញ្ចក់ឆ្លុះបញ្ចាំងទេដូចខ្ញុំនិយាយដដែលដដែលអញ្ចឹងរាល់ការលើកឡើងរបស់អ៊ំស្រីអ៊ំស្រីទទួលបាទទទួលខុសត្រូវហើយក្នុងការផ្សាយនេះមានផេក TV សទ្ធីនិងផេក KH Plus New ដោយលោកចាងវ៉ាងហត់លោកកំពុងតែទស្សនាបាទឥឡូវអ៊ំរៀបរាប់ក្នុងដំណើររឿងទាំងអស់នេះដោយតទៅអ៊ំអ៊ំប្រាប់ឈ្មោះសិនខ្ញុំឈ្មោះសូស៊ីអៀនបាទនៅភូមិកដាឃុំឆ្លោកស្រុកស្វាយជ្រុំខេត្តស្វាយរៀងបាទដីខ្ញុំនេះខ្ញុំប្រចាំពីឆ្នាំ93ហើយឈ្មោះឃីវនឺរហូតមកឆ្នាំ2014ខ្ញុំឲ្យធ្វើប្លង់គាត់ឲ្យកូនគាត់មកនៅលើដីខ្ញុំបាទកថាបានសុំដីនេះឲ្យគួយនៅសិនបាទដល់មីងពូមកដេញចេញអឺធ្វើផ្ទះនៅទូតាចបាទបាទនៅដល់ពេលខ្ញុំមក2019ធ្វើផ្ទះវិឡាឡើងប៉ុណ្ណាណីខ្ញុំឲ្យសួរទៅថាខ្ញុំទិញដីមីឯងហើយទិញតម្លៃប្រហែលវាអត់មានតម្លៃមានតម្លៃអាខាងជើងតម្លៃ4ជីកន្លះមានមែនអាខាងបងតម្លៃប្រចាំមួយជីនៅតដែលបាទបាទចាខ្ញុំមិនសុខចិត្តខ្ញុំប្តឹងទៅតុលាការខេត្តប៉ារៀងគេមើលតាមឯកសារចាប់សពគ្រប់បាទដីខ្ញុំឲ្យខ្ញុំបោះខ្ញុំវិញឲ្យព្រោះលោកវុតថានឹងឃីវនឺនេះឲ្យរស់រើផ្ទះចេញគាត់ទឹកដីខ្ញុំវិញបញ្ចប់អស់ហើយ2023បាទអាថាភិក្ខីចង់ចោតមិនសុខចិត្តប្តឹងតក៏ប្តឹងចោះបានចំនួនកន្លះខែមោះវុតថានឹងឲ្យអាញាធំធំនឹងវិធានភូមិមកសម្ពោធខ្ញុំឲ្យខ្ញុំយកជាលុយមិនឲ្យគ្នារស់រើផ្ទះតែណាទេខ្ញុំទទួលបានទេខ្ញុំប្តឹងយកតដីទេខ្ញុំអត់ត្រូវការលុយទេបាទចាតែប្រធានភូមិថាលើអ៊ំឯងនិយាយមួយម៉ាត់មកយកប្រមាណថ្លៃដីហ្នឹងគ្នាចាញ់ហើយគ្នាទៅណីណាខ្ញុំថាខ្ញុំទទួលបានទេខ្ញុំយកតដីខ្ញុំវិញបាទនិយាយខ្ញុំថាខ្ញុំសុំ50,000ថាបាន50,000រស់រើផ្ទះចុះ50,000អីអ៊ំ50,000ដុល្លារបាទបាទចាតែបាន50,000ដុល្លារខ្ញុំឲ្យនៅចុះដីហ្នឹងបាទបាទអញ្ញោអញ្ញាធខំថាចាំខ្ញុំទៅសួរភិក្ខីម្ខាងទៀតបាទថាត្រូវមិនត្រូវចាំខ្ញុំមកប្រាប់អ៊ំក៏ស្ងាត់រហូតតទៅ2023ប្តឹងខ្ញុំតទៅកំតតបាទចាទៅតទៀតខ្ញុំតាមទៀតបើខ្ញុំឈ្នះហើយក៏ឲ្យខ្ញុំឡើងតតទៀតខ្ញុំតាមទៀតទៅខ្ញុំសួរសិនមិញតឹមត្រឹមខំទៅដល់ស្រុកឯងដល់ស្រុកទៅដល់មានពាក់ព័ន្ធទេចាចាអូអញ្ចឹងចាចាស្រុកមានពាក់ព័ន្ធទេចាតើខេតខេតគេរៀបឯកសារចាប់សពគ្រប់ហើយកូនបាទចាប់ដឹងពី2020ដល់2023គេចាប់ខ្ញុំហ្មងដីហ្នឹងបាទបញ្ចប់ឲ្យឲ្យឯងឈ្មោះផ្ទះហ្នឹងឲ្យរស់រើចេញឈូដីឈូអីចេញវិញឲ្យស្អាតឲ្យខ្ញុំដូចដើមចាក្តារបញ្ចប់ហ្នឹងមានទេមានលេលាក់អីចាបាទបញ្ចប់ហ្នឹងមកគេជូនទៅពេញហើយអូចាចាជូនទៅអតោហើយចាអូអញ្ចឹងបានន័យថាក្តារបញ្ចប់ពីសាលាដំបងខេតស្វាយរៀងហ្នឹងអត់មាននៅអំអាយទេអត់ទេចាចាបាទបញ្ជូនទៅតទៀតមានតាកូនមានយកមកទាំងអស់តាមានយកមកនេះទាំងអស់បាទចាដល់ពេលអូនោះនៅចានៅនោះទាំងអស់ក៏អត់មានខ្វះទាំងណាមិនខ្វះទេបាទចាដល់ពេលឡើងទៅតទៀតតមើលឯកសារខេត្តផ្សាររៀងឲ្យឈ្មោះលោកមុតថានឹងឃីវនឺហ្នឹងឲ្យរស់រើផ្ទះចេញគាត់ដីឲ្យម្ចាស់ដើមវិញបាទម្ចាស់ចង់ចោតថាឲ្យខ្ញុំ5-6000ខ្ញុំធ្វើបានខ្ញុំអត់យកទេខ្ញុំប្តឹងយកតដីខ្ញុំវិញទេបាទចាដល់ពេលប្រកាសលទ្ធផលឲ្យខ្ញុំចាញ់អូដល់ពេលប្រកាសលទ្ធផល
អស់នេះចាញ់ចាចាបាទបាទចម្លើយតឡាកាឲ្យខ្ញុំរុះឲ្យគេរុះរើផ្ទះចាញ់ឲ្យខ្ញុំដីឲ្យដីខ្ញុំវិញបាទហើយខ្ញុំមិនព្រមឲ្យដីឲ្យលុយខ្ញុំ 6,000 ចាអស់ 6,000 ខ្ញុំវាអត់មានឲ្យខ្ញុំចាញ់ទៀតបាទបាទតែចម្លើយតឡាកាតនឹងគិតយ៉ាងណាបាទគាត់ចាំឲ្យខ្ញុំនឹងពឹងពាក់គាត់អើដូចខ្ញុំប្រាប់ចឹងបងណាក្នុងការផ្សាយនេះបងអាចបកស្រាយបានបាទឥឡូវបងបងអាចបកស្រាយបានខាងមកខាងទៀតណាបងបាទបាទហើយបើសិនទីហ្នឹងហើយអាចបកស្រាយតវ៉ាទាំងសងខាងអញ្ចឹងបងខាងមកខាងទៀតបើសិនជីថាហេឥឡូវខាងខ្ញុំឯងមកផ្សាយនិយាយអត់ប៉ັດអាហ្នឹងបងអញ្ជើញពួកខ្ញុំមកបកស្រាយជូនបងបានហើយខ្ញុំគ្រាន់តែកញ្ចក់ជាកញ្ចក់ឆ្លោះបញ្ចាំងទេអញ្ចឹងបងស្រីគាត់សនំពកពួកខ្ញុំនេះឲ្យមកផ្សាយអញ្ចឹងខ្ញុំផ្សាយជូនជូនគាត់ហើយនៅពេលដែលបងខាងមកខាងទៀតថាហេខ្ញុំចង់បកស្រាយថាដីនេះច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 េះអញ្ចឹងបងចូលបកស្រាយបានបងណាបាទចូលបកស្រាយបានពួកពួកខ្ញុំនេះអត់មានមកកាត់ឲ្យចាញ់ឬក៏ឈ្នះទេបាទហើយក្នុងការផ្សាយចេញពី page KH Plus New ដែលមានលោកហ៊ុនជាចាំងវាងការផ្សាយនិង pageTV សុធីដែលមានខ្ញុំបាទសុធីជាចាំងវាងការផ្សាយអញ្ចឹងរាល់ការផ្សាយទាំងអស់អ៊ំស្រីអ្នកទទួលខុសត្រូវបាទអ៊ំស្រីអ្នកទទួលខុសត្រូវហើយការផ្សាយរបស់ខ្ញុំបងខាងម្ចាស់ម្ខាងទៀតអាចបកស្រាយបានបាទអ៊ំស្រីឈ្មោះសូស៊ីអាននេះភេទស្រីសូស៊ីអៀនភេទស្រីអាយុ40ឆ្នាំបាទគាត់បានរៀបរាប់មិញថាដីគាត់ដាក់បញ្ចាំអញ្ចឹងអ៊ំណាចាបាទដាក់បញ្ចាំហើយឥឡូវនេះអ៊ំស្រីមកសុំលួសវិញសុំលួសវិញគេចង់គេខាងមកខាងទៀតគាត់ថាធ្វើប្លង់ហើយអ៊ំឯងលក់ដីឲ្យគាត់ហើយដោយមានលិខិតនេះចាបាទដោយមានលិខិតនេះចាបាទដោយមានលិខិតបញ្ជាក់នេះអញ្ចឹងលិខិតនេះមានសញ្ញាពីអ៊ំមេភូមិបាទឥឡូវអ៊ំមេភូមិអ៊ំមេភូមិបាទនេះលិខិតបញ្ជាក់មានសញ្ញាពីអ៊ំអ៊ំមេភូមិអ៊ំអាចបកស្រាយតិចបានទេបាទបកតាមអាចទេខ្ញុំបាទឥឡូវនេះលិខិតលក់តិចនេះមានបញ្ជាក់ពីអ៊ំមេភូមិខ្ញុំទទួលស្គាល់ថាហត្ថលេខារបស់ខ្ញុំតែអសសរសេរលក់តិចលក់នឹងខ្ញុំមិនដឹងទេអូឥឡូវអ៊ំមេភូមិថាអសនេះហត្ថលេខារបស់អ៊ំប៉ុន្តែដល់លខាងនេះខាងតិចលក់អ៊ំមិនដឹងទេអ៊ំបាទបាទហ្នឹងហើយបាទឥឡូវមានអ៊ំមេខុំក៏គាត់ចូលរួមដែរអ៊ំមេខុំសុំមកបន្តិចចុះអ៊ំសុំតែមកបន្តិចទេណែអ៊ំខ្ញុំបាទឈ្មោះគួងស៊ីយានគួងស៊ីយានបាទបន្ទុកទី2ខុំធោកបាទបាទពាក់ព័ន្ធនឹងរឿងក្តីសូស៊ីអានហើយនឹងលក្ខពថាដឹងពីដើមមកថាដីហ្នឹងសូស៊ីអានចាំឲ្យឃ្យូនឺពិតមែនបាទបាទពិតទីចាំក្រោយមកទៀតហ្នឹងខ្ញុំអត់ដឹងថាដីវាលប់ឡើងយ៉ាងម៉េចខ្ញុំអត់ដឹងទេតែដឹងថាឃ្យូនឺច្បាស់ជាគាត់ចាំមកពីដើមមកចុះណាបាទបាទក្រោយមកទៀតហ្នឹងការដោះស្រាយយើងស្ដាប់សូហ្នឹងហើយថាចឹងឯងឃុំក៏បានចូលរួមដោះស្រាយជាមួយភូមិហ្នឹងរឿងសំណងថាឲ្យ 6,000 បាទបាទតែខាងសូសៀនគាត់មិនទទួលទេគាត់ថាគាត់ចង់បានតដីបាទបាទនឹងនៅតែមូលដ្ឋានបន្តដល់ឡើងទៅលើទៀតនឹងគាត់ចាស់គាត់គាត់ដឹងថាគេមិនបាននឹងគាត់និយាយខ្ញុំអត់ដឹងខ្ញុំអត់និយាយទេដឹងតែបាទមូលដ្ឋានខ្ញុំដឹងតែប៉ុណ្្នឹងទេបាទអរគុណបាទបានន័យថាក្នុងដំណោះស្រាយនៅក្នុងឃុំខាងភៀកពីម្ខាងទៀតសុំតេញពីអ៊ំត្រីខាងនេះចាបាទណាស់ស្រាយអ៊ំណាថាឲ្យ 6,000 ហើយដល់ពេលទៅដល់ឡើងអ៊ំអត់ត្រមក៏ទៅតឡាកាអញ្ចឹងអ៊ំណាដៃហ្នឹងមកខែឆែរៀងមកសម្បុរខ្ញុំមកខ្ញុំយកជាលុយ
បាទបាទខ្ញុំនេះនឹងជ្រះខែសារៀងហើយបាទខ្ញុំឲ្យខ្ញុំយកជាលុយខ្ញុំអត់ទទួលតែខ្ញុំសុំតដីខ្ញុំវិញបាទបាទខ្ញុំស្រីនឹងប្រធានភូមិថ្មីទៅសម្រួលខ្ញុំថាអ៊ំឯងយកជាលុយទៅយកប្រមាណខ្ញុំសុំតដីខ្ញុំវិញទេខ្ញុំអត់មានត្រូវការលុយទេបាទបាទចាដល់ខាងភិក្ខុចង់បានដីខ្ញុំនេះគេមិនសុខចិត្តគេប្តឹងតទៅអត់តបាទបាទចាប្តឹងតទៅអត់តទៅសួរចំណាយនៅកន្លែងអត់តទៀតអត់តក៏ឲ្យយើងផ្ទះនឹងរុះរើផ្ទះចេញដូចគ្នាបាទបាទចាតែផ្ទះនេះគេមិនព្រមគេថាសួរទៅគេសុំឲ្យខ្ញុំ6,000បាទចាខ្ញុំសួរបានទៀតអត់ខ្ញុំសួរទៅបាទខ្ញុំអត់សួរទេខ្ញុំសុំតដីខ្ញុំវិញទេបាទបាទតនេះឆ្លើយថាឲ្យរុះរើផ្ទះចេញដូចគ្នាដូចខែតារៀងចឹងដល់ពេលប្រកាសលទ្ធផលខ្ញុំចាញ់ទៀតបាទបាទបាទចាអញ្ចឹងទៅពឹងអ្នកណាទៀតឡើយនេះអញ្ចឹងពឹងអ្នកណាបាទឥឡូវបងស្រីបងចាស់ដីមែនទេបងអត់ទេអូនអូនអូនប្អូនទេចាបាទហ្នឹងហើយដូចខ្ញុំនិយាយអញ្ចឹងបងណាបើសិនជាបងអីបងអាចចង់បកស្រាយអាចចូលបកស្រាយក្នុងការឡាយបានឬមួយក៏ថ្ងៃក្រោយហៅក្រុមការងារខ្ញុំមកបកស្រាយបានបាទតាមរយៈ09777809ខ្ញុំបាទនឹងធ្វើការផ្សាយជូនបងកុំឲ្យតែអ្នកកសែតនិយាយផ្សាយតែខាងនេះខាងនោះអត់ផ្សាយហើយក្នុងការផ្សាយដូចខ្ញុំនិយាយដដែលអញ្ចឹងមានលោកផាត់ហឺនជាចាងវាងការផ្សាយ KH+ ញូហើយខ្ញុំបាទសុធីជាចាងវាងការផ្សាយសុធីហត់ញូនិងប្អូន DJ KH ចាងវាងភ្នំពេញប្រេសបាទមាន3ស្ថាប័នក្នុងការចូលរួមផ្សាយបាទបាទបាទសួរសួរអូនអ៊ំចង់សួរថាដីនឹងពីមុនមកដីរបស់អ៊ំមែនអត់ដីគេគាត់ពុកម្ដាយខ្ញុំតែម្ដងដីរបស់អ៊ំមែនចាឥឡូវដីនឹងដីរបស់អ៊ំហើយចឹងអ៊ំសបាត់ទេអ៊ំសបាត់បាត់ជូនសបាត់មែនទេសបាត់មែនហើយភាគីនោះមកសបាត់ច្បាស់ថាដីរបស់អ៊ំចាឥឡូវគាត់ធ្វើផ្ទះធ្វើអីរឹងមាំហើយបើគាត់ចង់ឲ្យលុយអ៊ំចាញ់ជាសំណងថ្លៃដីអ៊ំទទួលយកអត់បើគាត់ធ្វើហើយចឹងចាទទួលយកឲ្យតែឲ្យខ្ញុំតាមគូអ៊ំចង់បានមកប្រមាណបើសំគូនេះបើចាស់ទៀតក៏ឲ្យសំគូខ្ញុំសុំយកទៅ40000នេះដាច់ថៃហ្មង40000ហើយសិនស្នាមម្ចាស់ផ្ទះគាត់អត់មានលុយដល់40000បើគាត់សុំចុះចឹងហ្នឹងមិនដែរអ៊ំហ្នឹងសាច់ជ្រួលគ្នាទេបងប្អូនសាច់ជ្រួលគ្នាអត់មានត្រូវអាកគេក៏មានអាកខ្ញុំជុំអាកចឹងពីមុនមកដីរបស់អ៊ំចាដីរបស់អ៊ំហ្នឹងប៉ុន្តែអ៊ំប្រចាំឲ្យទៅខាងគាត់ចាំឲ្យម៉ែពោះលឹកបុថាគេចាំប្រមាណអ៊ំចាំជីមួយជីឆ្នាំ93ចា93 93ឆ្នាំ93 93ខ្ញុំទឹកកើតទៅតើកូនឯងតើកើតផងប្រហែលហេខ្ញុំកើត93ហើយចឹងមានមកជីកាចំនួននោះប្រមាណមក2 100,000ហើយប្រចាំហ្នឹងមិនកិត្តការក្តីដែរអត់មានកិត្តការទេដីនេះដីស្រែយើងចាំហ្នឹងអត់កិត្តការទេកិត្តការទេអូចឹងយើងអត់កិត្តការទេឥឡូវមានមកជី200 280 200ម៉ាន់មើល1លានជាងមក1លានមានថា280ទេឥឡូវអត់ដែរមានមាសពាក់ចឹងមែនណាឥឡូវបើគាត់ធ្វើផ្ទះធ្វើអីរឹងមាំយើងទៅប្តឹងដល់ណាដល់ណៃហើយគេប្រើថាមុនគេព្រមឲ្យយើងប្រមាណ1000កន្លងការចូលតើឲ្យខ្ញុំ6-7000ថា6-7000ចាហើយអ៊ំអត់ទទួលចាអ៊ំចង់បានច្រើនបានតដីខ្ញុំវិញចង់បានដីក៏ហើយបើចង់បានដីគាត់វិញឥឡូវគាត់បើគាត់ធ្វើផ្ទះឡើងរឹងមាំឥឡូវគិតម៉េចនេះខ្ញុំមិនឲ្យធ្វើផ្ទះធំណាការសុំខ្ញុំនៅអញ្ចឹងយកឲ្យធ្វើផ្ទះទៀមសើអូអ៊ំច្បាស់ថាដីអ៊ំណាចាដីខ្ញុំហើយអូប្អូនវត្តស្វាយជ្រុំហើយប្អូនវត្តសាក់សិតហើយតាក់សិតអ៊ំគាត់និយាយគាត់ថាដីរបស់គាត់ឯងខ្ញុំមកឃើញផ្ទះគេធ្វើហើយចាក់ភូមិហើយអញ្ចឹងគាត់ថាដីរបស់គាត់ហើយអ៊ំក៏គាត់ស្បត់ជូនដែរបាទវត្ថុសាក់សិតនិយាយទេបតាមនិយាយម៉ៅអីប្អូនចេកប្អូនចောင်းហើយនិយាយហើយណានិយាយហើយមានស្បត់ទេមានស្បត់ទេណាចាចាអញ្ចឹងគាត់ច្បាស់ថាដីរបស់គាត់ហើយអ៊ំដែរស្បូគាត់ស្បត់ទេចាចា
ដីពុកមើលម៉ែកាលនៅស្ដីបានក៏អត់ទៅបាត់ស្អីកាត់អត់ទៅទេកូនអ្នកធានាទៅស្បាត់ជំនួសហើយអឺហើយចឹងបងប្អូនយើងដឹងថាដីដីហ្នឹងត្រូវជាបងប្អូនដែរទួតមួយខាងតាខ្ញុំអូបងប្អូនគ្នាហើយជ្រោះគ្នាធ្វើអីចុះខ្ញុំមិនចង់ជ្រោះទេរឿងដីចង់ដល់បងប្អូនដីចង់ដល់បងប្អូនចឹងចង់បានមើលចូលម្នេះមើលហើយរឿងដីទៅជ្រោះគ្នាធ្វើអីមិនស៊ូអូម៉ែចេះខ្ញុំអត់ចង់ជ្រោះទេឥឡូវគាត់មិនអត់ចង់ជ្រោះទេឥឡូវគាត់ធ្វើទៀះធ្វើអីហើយកាលនោះអ៊ំគ្រាន់តែប្រចាំទេរហូតដល់93រហូតដល់2024នេះចាឥឡូវខ្ញុំ2013ខ្ញុំបានខ្លៃខ្ញុំធ្វើប្លង់ឲ្យមានដីខ្ញុំសល់4កន្លែងបាទគាត់ប្រាប់ថាអញធ្វើបានតែ3កន្លែងទេដីនៅលើទៀអាចិលចាំប្អូនឯងមកខ្ញុំដោះស្រាយគ្នាពេលខ្ញុំមកពីថៃវិញខ្ញុំមកប្រាប់ថាទៅប្រាប់អត់មានប្រាប់អ្នកនៅលើដីខ្ញុំទេប្រាប់ម៉ែវាថាបើតាមខ្ញុំចាបើតាមខ្ញុំអ៊ំមិនចង់ឲ្យវែងឆ្ងាយទេអ៊ំបើគាត់ធ្វើទៀធ្វើអីគាត់ចាក់ភូមិចាក់អីអ៊ំមិនវែងឆ្ងាយសើយើងសុំថ្លៃដីមកគូសុំយកពីគាត់ទៅអ៊ំមែនទេខ្ញុំថាគុំឲ្យឆ្លោះគ្នាឡងខ្ញុំអត់ខ្ញុំអត់ថាថ្លៃធ្នោទេតាំងពីនៅខេត្តសារៀងអត់មានតែនិយាយមួយខ្ញុំមកតែសុកចិត្តពឹងអ្នកស្រុកឲ្យតែនិយាយមួយខ្ញុំតែនិយាយខ្ញុំទៅមើលតែនឹងយកប្រមាណអាខ្លះតែនិយាយគាត់ទៅគាត់ដាក់អាកងឯងមិនទៅថោកមួយខ្ញុំទេក្មួយខ្ញុំនឹងទៅថោកទេឥឡូវដល់តឡាកាតឡាកាថាម៉េចទៅតឡាកាអ្នកឯងនៅលើដីគេទៅរុះរើទៀះចាញ់ដល់ពេលប្រកាសលទ្ធផលខ្ញុំចាញ់អញ្ចឹងចាដែរតឡាកានេះនិយាយអញ្ចឹងទេតឡាកាទីងត្រង់សកិតព្រោះទៅពូទៀតចូលទៅដល់កំពូលទៀតចូលដល់កំពូលទៀតកំពូលថាខ្លួននៅលើដីគេដល់ខ្លួនខោដែរអូតែនិយាយតែប៉ុណ្្នឹងអត់មាននិយាយតទៀតទេបញ្ចប់ថ្ងៃទី9ខែ7ហ្នឹងប្រកាសខ្ញុំចាញ់អញ្ចឹងចាអូចាខ្ញុំទៅពឹងពាក់អ្នកណាទៀតតែគាត់កាត់អូឯងចាស់ជាងគេចាញ់ខ្ញុំហ្នឹងចាយើងចាស់យើងចាស់គេនៅក្មេងគេឈ្នះហើយក្មេងគេឈ្នះចាគេនៅក្មេងឈ្នះហើយក្មេងគេមានកម្លាំងរកការងារបានធ្វើដឹងលោកគួយអត់ដឹងអាជិងពេលមួយយ៉ាងឥឡូវនេះបើតាមគិតមកវិញទៅដេញបើតាមអ៊ំធ្លាប់ឡើងទៅតឡាការហ្នឹងប្រមាណដងឯអ៊ំខេតតារៀងចូលហើយអតចូលហើយកំពូលចូលហើយអស់ហើយចូលអស់ហើយចាអស់ហើយប្រមាណដងហើយ6ដងហើយ6ដងចា6ដងហើយហើយបើចូលអស់ហើយចឹងមានតាណាចឹងឥឡូវចឹងមានតែណាទៀតទៅក្តាមមឈូសត្រូវឥឡូវនេះខ្ញុំកំពុងផ្សាយទទួលនេះកុំភ្លេចថាមិនប្រាប់ភូមិឃុំនៅភូមិកណ្ដាអើឃុំធ្លោកស្រុកស្វាយជ្រុំខេត្តស្វាយរៀងស្រុកខ្ញុំទេប៉ុន្តែខ្ញុំមិនចង់ផ្សាយទេដោយសារតែលោកអ៊ំគាត់ថាហ៊ានស្បត់ស្បែបាត់ចូលមកឥឡូវគាត់ធ្លាប់ដីនឹងដីកម្មសិទ្ធិរបស់គាត់អើប្រចាំមាសម៉ាជីចំនួន93ហើយនៅមកចំនួន93ខ្ញុំទឹកកើតនឹងមាសម៉ាជីប្រមាណទេរហូតមកដល់2000ប្រមាណមកគេទៅចាក់ដីធ្វើទៀះនេះចុះខ្ញុំទៅនៅថៃរហូតតើអ៊ំទៅនៅថៃចានៅថៃកុំខ្ញុំនៅថៃខ្ញុំធ្វើដីខ្ញុំបានទៅថៃចេះថៃទេចេះអីឯទៅថៃចេះទាំងអស់ហើយពេលទៅថៃគេឲ្យមកធ្វើប្លង់ដីថៃយើងអត់មកយើងអត់មានប៉ាសពណ៌អត់មានប៉ាសពណ៌យើងមានស្រួលដូចត្រឹមពេញណាកូនអូអត់ដែរប៉ាសពណ៌អញ្ចឹងចប់ហ្មងអញ្ចឹងនេះយើងទៅដល់ថៃអត់មានប៉ាសពណ៌យើងទៅនៅអង្ការ2000ហើយពេលគេសុំនៅនេះចង់និយាយថាពេលគេសុំនៅនេះគេមានសុំនៅដោយមិនអត់សុំក៏អត់មានសុំមិននៅក៏យើងអត់ដឹងអត់ដឹងទាំងអស់មកដល់ឃើញផ្ទះនៅវិលើហ្មងអញ្ចឹងចាវាមិនដែរណាគេយកដីយើងភ្លាមនេះទៅតែពេលតាការខេត្តសារៀងសួរថាដីនេះមិនចេះទៅនៅលើដីគេសុំមីងពូនៅសិនសុំនៅសិនសុំនៅសិនសុំនៅសិនមីងពូនៅថៃបាក់គេនិយាយចឹងអត់ចានិយាយនៅមុខតាការខេត្តសារៀងបាត់អ៊ំកុំឲ្យនិយាយបលឹះគេនិយាយបលឹះគេដែរដីបើដីថាដីពីមុនមកដីរបស់អ៊ំដីរបស់ខ្ញុំស្បាត់អ៊ំបាត់បាត់ជូបើពីណាក៏ហកសុំឲ្យផ្ទះបាញ់ងាប់ផ្ទះបាញ់ងាប់មកពូអូខ្លាំងដែរចឹងចាសិនថាដីនេះមិនមែនដីខ្ញុំអត់ចាស់បាញ់ងប់អពុកយថាអ្នកឯងបាត់ដីរបស់អ្នកឯងអត់ចាស់បាញ់ងប់អពុកដូចគ្នានឹងបាត់ចឹងហ្មងស្បត់ចឹងហ្មង
ឥឡូវមកដល់ពេលនេះគាត់ធ្វើទៀះធ្វើអីនៅគាត់មានគ្រូសានៅហើយហើយបើអ៊ំយកសំណងពីគាត់មកគូសំអ៊ំអាចយកបានយកទៅអ៊ំអើយមកចាស់ទៀះអើយបាទខ្ញុំមិនចង់ឲ្យអ្នកស្រុកស្វែងជ្រុំជ្រោះគ្នាអារឿងដីអត់ដីនៅបាទកូន4ឆ្នាំហើយប្តឹងនេះ4ឆ្នាំហើយអត់ដីនៅគ្រាន់តែរឿងដី4ឆ្នាំហើយ4ឆ្នាំហើយគេថាអ៊ំឯងចាស់ទៀះទៀតអ៊ំឯងរស់នៅអត់បានយូរយើងចាស់ជាងគេយើងអត់យើងអត់ឆ្លះគេទេយើងចាញ់ឲ្យវាយគេកុំឆ្លះនេះយើងចាញ់រមឯងគេចង់និយាយថាបើអ៊ំឯងទីក៏រស់នៅមិនយូរគេថាអត់ខ្វល់តែនៅណាតែគេចង់និយាយចឹងដែរឥឡូវគិតមិនឥឡូវចឹងបើគាត់ធ្វើទៀះធ្វើអីនៅគាត់ចាក់ភូមិចៃគាត់មានកើតកូនកើតចៅកើតរងានកើតកពើកើតអីក្នុងទៀះនេះឥឡូវអ៊ំគ្រាន់តែនិយាយសម្រួលថាមកអាចគូសុំយកបានប្រមាណអ៊ំសុំមកប្រមាណសុំគេទៅក៏មកឆ្លោះខ្ញុំសុំទៅគាត់យកដីយើងវិញអ៊ំយកដីឥឡូវបើគាត់លើទៀះចេញទៅខេតផារៀងចេញឲ្យលើចេញវាយចេញហងឲ្យធុះឆាយដីនឹងចេញទៀតធុះឆាយចេញចាំធុះឆាយចេញអេខ្ញុំមិនដឹងទេអាហ្នឹងក៏រឿងគ្រឹះចាក់តាមខេតផែរៀងគេប្រកាសឲ្យធុះឆាយចេញឲ្យស្អាតទៅគេអូរឿងឈោឆាយតាមយើងចាំដែរចាដីស្រែខ្ញុំអត់មានសិទ្ធថាចង់ឲ្យខាងនោះឈោឆាយចង់ឲ្យខាងនេះទេខ្ញុំអត់មានសិទ្ធរឿងផ្សាយរឿងឈោឆាយទេអាហ្នឹងខាងតឡាការខ្ញុំមិនមែនតឡាការកាត់ក្តីទេគ្រាន់តែខ្ញុំមកផ្សាយនេះដើម្បីថាអ៊ំបានសបត់ហើយថាដីហ្នឹងដីរបស់អ៊ំធ្លាប់ប្រចាំមាសមកជីចំនួន93រហូតដល់2024កាលពីមុនអ៊ំទៅប្រទេសថៃហើយមកវិញហ្នឹងឃើញថាទៀះគាត់ចាក់ដីស្អីធ្វើទៀះនៅចាអញ្ចឹងហីអ៊ំចាហើយពេលដល់ពេលនេះអ៊ំធ្លាប់ទៅដល់តឡាការដល់កំពូលហើយថាគេសុំជាសំណងចំនួនប្រហែល6000ដុល្លារហ្នឹងហីចាហើយពេលអ៊ំថាដល់ព្រមយើងអត់ព្រមសុំទៅដីវិញអ៊ំចង់បានប្រហែលសុំទៅដីយកវិញសុំទៅដីយកវិញចាឥឡូវជើងអសរដាំជាប់ហើយឡើយសុំដីយកវិញដោយពិបាកណាអ៊ំញ៉ាំខ្ញុំមើលទៅនេះចារឿងទាំងហ្នឹងខ្ញុំឥឡូវមានតែអ៊ំឥឡូវគិតមិនឥឡូវគិតមិនឥឡូវមានចិត្តមិនគេថាអ៊ំចាស់គេមានកូនចៅអាយុ18 19អ៊ំចាស់រហូតមកដល់អ៊ំចាស់ថាអ៊ំឯងនៅឆ្លោះរហូតដល់អ៊ំចាស់ទៅអ៊ំស្រុតទៅបាត់ឥឡូវបានវិណាតវ៉ាទៀតឥឡូវអូយខ្វះទេតឡាការនិយាយថាប្រចាំដល់ប្រចាំលក់មានតែអ៊ំសុំสนอมពើបាទអ៊ំចាស់មានសុំสนอมពើសុំលុយថ្លៃដីគាត់មកលំងគូសុំយកបានយកទៅម៉ៃជឿខ្ញុំបាទទទួលយកបានយកខ្ញុំជឿអញ្ចឹងបើថាអ៊ំឲ្យគេរុះរើទៀតឲ្យនឹងគាត់ទៅរើសរុះមិនវាបបាក់អញ្ចឹងវាបបាក់តែការពេលសាំងសង់ផ្ទះនៅវិលមិនបបាក់ដល់ពេលយកទៅគេឲ្យ20000ដុល្លារយកទេយកទេចាអូចង់បានច្រើនដែរបបាក់ណាស់អញ្ចឹង4ឆ្នាំហើយតើប្តីប្តឹង4ឆ្នាំហើយតើតាំងខែផ្សាយរៀងរហូតដល់ម្ពឹងអូមិនទេទឹកបិចណាកូនតើទឹកណាសេះទឹកបិចតើប្តឹង4ឆ្នាំ4ឆ្នាំហើយតើងាប់ហើយអ៊ំប្តឹង4ឆ្នាំហើយនៅតែប៉ុណ្្នឹងអត់មានពីណាដោះស្រាយឲ្យផងមានខាងខេតខាងអីចុះមកមើលដែរខាងស្រុកខាងខេតចុះមើលដែរឯកសារគេទៅមកកំភ្លែអស់ហើយទៅមកកំភ្លែគេចុះមកមើលដែរអត់មានដាក់ចុះមកហងទៅហើយទៅហ្មងហើយទៅតាមឡងអីអូឯកសារគាត់ដាក់ទៅហើយល្មងហើយមិនកាត់ឲ្យខាងណាមិនអីមិនទេគេកាត់ខ្សែរៀងគេកាត់ឈ្នះអស់ហើយកាត់ខាងណាឈ្នះក៏កាត់ឈ្នះដូចគ្នាកាត់ខាងណាឈ្នះតែពេលប្រកាសលទ្ធផលអត់ចាំចាញ់ឥឡូវកាត់ខាងណាឈ្នះកាត់ខាងគេនេះឈ្នះកាត់ខាងនោះឈ្នះខាងនោះឈ្នះឈ្នះឥឡូវមិនឈ្នះឲ្យឡាយឲ្យដឹងទូទាំងប្រទេសតើកាត់ក្តីវាអត់មានយុទ្ធធ្វើអញ្ចឹងចាស្អាតតិចចូលឡាយអើយបបាក់ណាស់កាត់ក្តីយ៉ាងណាឲ្យលុយខ្ញុំ 6,000 ដល់ពេលប្រកាសលទ្ធផលឲ្យខ្ញុំចាញ់អូចា 6,000 នឹងយកចម្លៃទៅណាវិញបាទចាឥឡូវមិនទៀតអស់មើលរៀបរាប់មើលចូលទៅកំពូលទៀតចូលកំពូលទៀតចូលកំពូលទៀត
ចូលកំពូលគេសួរថាម៉េចអ្នកឯងនៅលើដីគេហើយគិតម៉េចក៏និយាយប៉ុណ្្នឹងបញ្ចប់រឿងបណ្ដោយដល់ពេលប្រកាសបញ្ចប់ឲ្យខ្ញុំតែទៀតពេលប្រកាសបញ្ចប់អ៊ំស្រោមែនតាបងមួនស្អុយបងមួនស្អុយទៅចម្លើយនឹងទៅណាវិញចម្លើយខាងកំពូលខាងអតនេះឯកសារខេត្តសារៀងវាលុបលេខអស់មើលលេខដាច់អូចាបាត់លេខហើយឯកសារសារៀងមើលលេខចេញមើលលេខចេញមើលលេខចេញហើយហើយនេះដូចជាត្រូវបងប្អូនដែរបងប្អូនខាងតាខ្ញុំអើយបបានណារឿងបងប្អូនឆ្លោះបងប្អូនរឿងបងប្អូនរឿងដីរឿងបងប្អូនរឿងហ្នឹងហើយចង់បាន4ឆ្នាំមកហើយហើយរកដំណោះស្រាយមិនចេញដាក់ដល់តុលាការកំពូលដាក់ដល់ខាងអីទៀតខាងខេត្តទៀតមិនចេញនៅតែមិនចេញនៅតែមិនចេញចឹងហ្មងមិនចេញកាត់ក្តីកាត់ក្តីចឹងខ្ញុំអត់យល់កាត់ក្តីអត់យល់ហ្មងកាត់ក្តីអត់យល់ថាឲ្យរុះរើផ្ទះចេញទៅពេលប្រកាសផលខ្ញុំចាញ់ខ្ញុំអត់យល់ទេអត់ទាំងនឹងអូអត់យល់ទេតែបាត់អើឡៃដឹងទូទាំងប្រទេសតែកាត់ក្តីខាងកំពូលឲ្យខ្ញុំពឹងពាក់ណាទៀតកំពូលហ្នឹងជាម៉ែឲ្យខ្ញុំបើតាមខ្ញុំយល់ល្អយើងសម្របសម្រួលគ្នាបងប្អូនសាច់ឈាមគ្នាបើគាត់ធ្វើផ្ទះតនៅហើយអីហើយសម្របសម្រួលគ្នាអាចយកម្ចាស់ផ្ទះអាចជូនលុយអ៊ំប្រមាណដែលគូសំអ៊ំទទួលយកបានអ៊ំយកបានទៅយើងថាជាបងប្អូនដែរអាចទទួលយកបានយកបានបើតាមខ្ញុំមើលតាមមើលជាថោកវិញយើងទេគួយថោកវិញយើងទេមិនយើងចាស់ដីមកលួនទួវាទេយើងមិនលួនទួទេអញ្ចឹងនៅលើដីយើងមកថោកមួយវាអីហើយច្បាស់ពីមុនមកដីអ៊ំមែនអញ្ចឹងទៅកាត់ដី7ចប់យកទៅ7វត្តទៅថាមិនដីខ្ញុំយកខ្ញុំឲ្យថាចង់បានដីខ្ញុំវត្តចាប់កែទៅហើយយកដី7ចប់ទៅដាក់គាត់7វត្តខ្ញុំឲ្យដីនេះខ្ញុំលែងចង់បានថាទៅស្បាត់មួយខ្ញុំខ្ញុំឲ្យដីនេះប្របាក់ណាបើខុសពីខ្ញុំអ៊ំខ្ញុំកើតមកជាតិធាតមកចាននោះបានប្រមាណបានប៉ុណ្្នឹងខ្ញុំអត់ចង់បានអ្វីពីរបស់គេទេបើខ្ញុំចង់ធ្វើខ្ញុំអត់ចង់បានអីរបស់គេទេមែនយើងក៏ផ្សេងអាអ្នកចង់បានចិត្តទៅពំពៀនទៅមិនដឹងថារបស់គេដឹងរបស់យើងអើយនៅហើយបងប្អូនយើងខ្ញុំបាទ DJ KH កំពុងធ្វើការផ្សាយផ្ទាល់នៅភូមិកណ្ដាលឃុំធ្លុកស្រុកស្វាយជ្រុំខេត្តស្វាយរៀងជាស្រុករបស់ខ្ញុំទេបងប្អូនយើងហើយរឿងប៉ិតលោកយាយគាត់បាននិយាយហើយរៀបរាប់តាមនឹងហើយគាត់ថាដីនឹងដីពីមុនបាសគាត់គាត់បានប្រចាំមាសចំនួន1ជីឆ្នាំ93ឆ្នាំ93ខ្ញុំទឹកកើតទេរហូតមកដល់ដេញដីនេះគឺមានទំនាស់ចំនួន4ឆ្នាំហើយធ្លាប់ឡើងដល់ខេត្តដល់តុលាការកំពូលរហូតមកដល់ពេលនេះហើយគឺថាมันចប់ទៅណាទេហើយចឹងហើយគឺខាងគាត់ខាងនេះគាត់បានធ្វើផ្ទះធ្វើអីនៅមានកាត់កូនកាត់ចៅក្អីហើយហើយសំណងគាត់ថាចង់ជួយចិញ្ចឹមយាយថា6000ដុល្លារហ្នឹងគឺអត់បានទេហើយក៏គាត់មិនទទួលដែរដោយសារតិចពេកដោយសារកាលពីមុនផ្លូវហ្នឹងមិនមែនផ្លូវកស៊ូចឹងទេផ្លូវបៃលុកបៃឡទេឥឡូវផ្លូវកស៊ូស្អាតភ្លឹងក៏ឡើងថ្លៃយាយក៏គាត់ចង់បានសំណងគូសំបើថាមិនឲ្យសំណងយើងក៏មិនដឹងដែររឿងខាងហ្នឹងដល់តុលាការកំពូលហើយហើយយាយធ្លាប់មានចំនួន4ឆ្នាំមកហើយដែលមានវិបត្តិរឿងដីនេះរហូតមកដល់ពេលនេះដោយសារលោកយាយគាត់ទៅថៃអត់ប៉ាសពតគាត់ចូលតាមព្រៃតាមវាលទៅហើយគាត់មកពីថៃវិញហើយទៅថៃធ្វើអីយាយកណ្ដុងចាស់គេធ្វើអីកណ្ដុងសំណង់ធ្វើសំណង់កាលនោះគាត់ទៅធ្វើសំណង់ស៊ីបៃថងផឹកទឹកយោដូចក្រំឡង់សេហ្នឹងរហូតមកដល់ឥឡូវគាត់មកផ្ទះវិញគាត់ចាស់គាត់មកលក់ដូរនៅផ្ទះប៉ុន្តែដីនេះយើងគាត់ថាដេញមកនេះមកដេញ
អីឲ្យឲ្យមាសមកជីក៏យកប្រចាំឲ្យមកជីហើយប្រចាំឲ្យមកជីឲ្យតែធ្វើស្រែទេមិនឲ្យចាក់ដីចាក់ដីធ្វើអីទៅចាក់ដីធ្វើភូមិធ្វើអីនៅទេត្រឡប់ពីមកពីថៃមកវិញឃើញធ្វើទៀតនៅចាអញ្ចឹងពិតមិនមែនទេយាយណាពិតប្រកាសណាអូហើយបងមានអីចូលមកនិយាយម្ដងទៅបាទខ្ញុំមានអីស៊ូទៀតទេខ្ញុំមានអីស៊ូទេនេះអាកដាស់គាត់រៀបរាប់ឥឡូវរៀបរាប់តាមនឹងមកយាយមកខិតមកទីមកអាកដាស់ធ្វើប្លង់មួយទៀតឥឡូវរៀបរាប់មកមកមកអូណូណូណូការសិនការសិនអាកដាស់គាត់ហ្នឹងហើយបងប្អូនយើងយើងពិបាកណាពីណាក៏មិនចង់មានបញ្ហារឿងបងប្អូនដែរបាទពីណាក៏អត់មានចង់បញ្ហារឿងបងប្អូនដែរយើងបងប្អូនគ្នាយើងចេះស្រឡាញ់គ្នាចេះសហការគ្នាទៅវិញទៅមករឿងកប៉ិកកប៉ុកដូចខត្រីកប៉ុងរៀបរាប់អីខ្ញុំរៀបរាប់ទៀតទៅនេះនេះទៅពេលហើយខ្ញុំប្រដឹងផ្ដោចាប់សាប់គ្រប់ហើយខ្ញុំឲ្យខេត្តផារៀងតឡាការខេត្តផារៀងនេះនិយាយអ៊ំនិយាយនិយាយអស់និយាយមកនិយាយធ្វើខ្លងតែអ៊ំឯងអ៊ំនិយាយទទួលខុសត្រូវខ្លួនឯងមិនក្ដីខ្ញុំចាញ់ខ្លងបាទត្រូវមានមេដៃខ្ញុំនៅលើខ្លងទៅពេលខ្ញុំឲ្យតឡាការខេត្តផារៀងទៅរកគួនជីមកចេញឯកសារខ្លាំងៗមកមួយតួទៀតឃីវនៅនេះបានប្រទេមរតកដីខ្ញុំប្រចាំនេះទៅឲ្យកូនថាគេគួររបស់គាត់បាទបាទចាមិនមែនដីខ្ញុំទិញលក់ទេតែជាដីខ្ញុំប្រចាំដីរបស់គាត់វិញបាទតែដីខ្ញុំប្រចាំក៏ដោយលក់ក៏ដោយទៅមានមេដៃខ្ញុំនៅលើឯកសារធ្វើប្លង់នេះវាអត់មានតែជាដីខ្ញុំណៃផ្ដាច់ឃីវនៅតំណៃផ្ដាច់ចែកឃីវបថាបាទតើវាអត់មានយុទ្ធធម៌តិចសោះតែពេលផ្ដាច់មេដៃធ្វើប្លង់មាននៅសែនសុកសុនបាទបាទម៉មសុភ័ក្រម៉មអីគេនេះគុនអឺម៉មសុភ័ណ្ឌអឺម៉មសុភ័ណ្ឌនឹងលោកមុតថាសិទ្ធិបកគលណាមួយរស់រឿងក្នុងដីនេះវាឈើមុខច្បាប់តើឈើមុខច្បាប់តើឥឡូវនេះយកដីខ្ញុំទៅណាយផ្ដាច់នេះឃីវនឿយកដីខ្ញុំទៅចាយកូនណាមិនចាំអត់មានដីខ្ញុំទិញលក់មិនចាំយកដីគេគួរខ្ញុំទៅចាយកូនតើឲ្យខាងជួងយុទ្ធធរទាំងសម្ដេចម៉ែសម្ដេចឪជួយរយុទ្ធធរខ្ញុំអត់ត្រឹមត្រូវកាត់ក្តីនេះអត់ត្រឹមត្រូវបាទពួកខ្ញុំនិយាយប្រាប់អ៊ំខាងដើមចឹងអ៊ំណាពួកខ្ញុំគាន់តែជាកញ្ចក់ឆ្លុះបញ្ចាំងទេបាទនឹងហើយនំលោកបានដឹងថាខុសត្រូវអីអាហ្នឹងខ្ញុំមិនដឹងទេអត់មានត្រឹមត្រូវបន្តិចក៏បាទឡាយឲ្យខ្ញុំយកលុយខ្ញុំមិនយកកាសលទ្ធផលឲ្យខ្ញុំចាញ់ទៅកំពូលទៀតចាទៅកំពូលទៀតចម្លើយឲ្យភាគីម្ខាងហ្នឹងរស់រើផ្ទះចេញនៅលើដីគេតែពេលកាត់ក្តីឲ្យខ្ញុំចាញ់តែខ្ញុំឲ្យតពឹងពាក់ណាទៀតអាកំពូលនេះឡាតនេះជាម៉ែឪខ្ញុំឲ្យខ្ញុំតពឹងពាក់ណាទៀតលើខ្ញុំមានឲ្យសារព័ត៌មានផ្សាយឲ្យដឹងលើទូទាំងប្រទេសតែកាត់ក្តីនេះវាអត់ត្រឹមត្រូវចាគឺរយុទ្ធខ្ញុំសុំតែប៉ុណ្្នឹងឲ្យបាត់ម៉ែចាបាទខ្ញុំនិយាយដែរចឹងអូនជួយអាចលើកឡើងបានបាទរឿងឈ្នះចាញ់ពួកខ្ញុំមកដឹងទេខ្ញុំបានតែមកផ្សាយជូនអ៊ំទេខ្ញុំឲ្យសម្ដេចខាងជួងយុទ្ធឲ្យជួយរយុទ្ធខ្ញុំផងបាទតែខ្ញុំវាកាត់ក្តីនេះវាអត់ត្រឹមត្រូវបន្តិចសោះចម្លើយមកឲ្យខ្ញុំតាំងវិវៈមួយវិវៈពីរខ្ញុំឈ្នះទាំងអស់ដល់ពេលប្រកាសលទ្ធផលខ្ញុំចាញ់បាទចម្លើយលោកអតតនឹងកំពូលនឹងយកចម្លើយទៅណាវិញឯកសារខេត្តផ្សាយរៀងមើលអសឡើងចេញម្ដងបាត់លេខអស់មិនប្រកាសណ៎មិននិយាយអត់ចាញ់សួរថាឥឡូវនិយាយឯងចាញ់អាទាំងនេះចម្លើយថាទៅនោះនិយាយមកខ្ញុំតបថាបានអត់ឲ្យខ្ញុំនិយាយអត់ឲ្យខ្ញុំសួរផងបាទទេប្រកាសលទ្ធផលបញ្ចប់មើលឯកសារបានដល់មាត់ឯកសារនិយាយបញ្ចប់រឿងស្អីឥឡូវខ្ញុំឲ្យខាងជុំយុទ្ធធរសម្ដេចហ៊ុនសែនសម្ដេចម៉ែប៊ុននេះជួយរយុទ្ធឲ្យខ្ញុំខ្ញុំអត់សុកចិត្តទេខ្ញុំចុកចិត្តថាដីនេះមិនបានខ្ញុំវិញខ្ញុំសម្លាប់ខ្លួនចោលហ្មងខ្ញុំនិយាយចេះខ្ញុំប្រដង4ឆ្នាំហើយខ្ញុំទៅរស់ទីប្រទេសថៃផ្លៃអីអ្ហ្មងដីមកឡងប៉ណ្ណឹងដីខ្ញុំឯច្រើនដែរទៅរស់ទីប្រទេសថៃតាំងពីរហូតរហែមតាមកូនទូទូដល់សោកដល់
3មួយដុំមកឲ្យខ្ញុំយកលេខ 50,000 ក៏គ្មានសំណង 50,000 ទៀតអត់ទេអ្ហ៎យកដៃខ្ញុំទៅទេទៅមិនខ្មិចណាអ៊ំនិយាយចោះអ៊ំនិយាយនិយាយហើយតាពួកខ្ញុំបិទអ៊ំលែងបាននិយាយហើយចឹងអ៊ំនិយាយអ៊ំលើកឡើងអ៊ំនិយាយអីនិយាយទៅបាទអើលោកសម្ដេចហ៊ុនសែនជួយរយុទ្ធថយកូនខ្ញុំជាជនវិការដូចអ្នកស្រាចោបាក់ជើង2ឆ្នាំហើយឥឡូវនេះខ្ញុំប្តឹងយកដីខ្ញុំសុំដីខ្ញុំវិញទេដីខ្ញុំនេះប្រចាំតាំងឆ្នាំ93ឥឡូវប្តឹងទៅដល់ណាទៀតឥឡូវទៅខ្ញុំឈ្នះទៅតោខ្ញុំឈ្នះតកាត់ដីខ្ញុំចាប់ខ្ញុំចាញ់ទៅកំពូលទៀតឲ្យរស់រើផ្ទះចេញទៅពេលបញ្ចប់ឲ្យខ្ញុំចាញ់ឥឡូវឲ្យខ្ញុំយុទ្ធថាខ្ញុំថាខ្ញុំទៅបាត់ហ្នឹងចាឈ្នះឈ្នះបន្តែដល់ទៅពេលបញ្ចប់អមចាញ់ចាស់ឡើងបាល់ឲ្យខ្ញុំចាញ់ទៅកំពូលទៀតឲ្យរស់រើផ្ទះចេញចាខ្ញុំតាមខេត្តតារាការទេខ្ញុំមិនដឹងទេបាទពីខេត្តតារារហូតឲ្យខ្ញុំឈ្នះរហូតដល់ពេលប្រកាសតារាគេអត់មានពាក់ព័ន្ធកូនឯកសាររុញទៅអស់ហើយបាទចារុញទៅកំពូលទៅតោឲ្យតើតោឲ្យខ្ញុំឈ្នះដូចគ្នាឲ្យខ្ញុំយកលុយ 50,000 បាទពេលប្រកាសលទ្ធផលឲ្យខ្ញុំចាញ់អត់ 50,000 ក៏អត់មានតើខ្ញុំទៅពឹងពាក់ណាទៀតឲ្យគាត់កាត់ក្តីអញ្ចឹងបាទនឹងមកទៀតកូនបាទអត់ដឹងស្រែខ្ញុំឯងឥឡូវឯងគិតមិនឥឡូវបើសិនជាហ្នឹងហើយតែបើថាអ៊ំអស់ពួកខ្ញុំមកចប់ជួយឲ្យថាខ្ញុំទៅប៉ុណ្្នឹងមានសុំអីទៀតទេថាឲ្យតង់យកលុយយកកាក់ខ្ញុំអត់យកទេខ្ញុំសុំក្តីខ្ញុំវិញទេបាទចាសុំក្តីវិញទេលោកមួយបាទឥឡូវអស់ខ្ញុំមកចប់អ៊ំណាអឺឥឡូវពួកខ្ញុំធ្វើការផ្សាយចេញពីភូមិកណ្ដាលឃុំថ្លោកស្រុកស្វាយជ្រុំខេត្តស្វាយរៀងដោយអ៊ំស្រីអីទៅមិញសូស៊ីអៀនសូស៊ីអៀនបាទការຕົកមិនសុខចិត្តរឿងថាដីរបស់គាត់ប្រចាំឲ្យប្រចាំបាទប្រចាំមួយហើយដល់ពេលឥឡូវនេះក្នុងលខិតដាក់នេះមកចាប់បាននឹងដាក់លក់បាទចាដេញក្នុងលខិតនេះដាក់លក់ចាដាក់លក់អញ្ចឹងអ៊ំស្រីគាត់ការຕົកមិនសុខចិត្តគាត់បានប្តឹងទៅឃុំឃុំឡើងទៅសាលាដំបងខេត្តឥឡូវចេញពីខេត្តទៅអន្តរទៅកំពូលបាទខេត្តស្វាយរៀងឈ្នះហើយបាទអូឈ្នះហើយខេត្តស្វាយរៀងឈ្នះហើយខេត្តស្វាយរៀងឈ្នះហើយទៅអន្តរទៅឈ្នះដែរប្រកាសទៅអន្តរក៏ឈ្នះដែរប៉ុន្តែដល់ប្រកាសខ្ញុំចាញ់អូប្រកាសកំពូលលើកទី1ក៏ខ្ញុំឈ្នះដែរដល់លើកទី2ខ្ញុំចាញ់បាទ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 ហ្នឹងហើយហើយការនិយាយលើកឡើងរបស់គាត់យ៉ាងណាបងប្អូនទស្សនាទៅហើយពិចារណាតាមការគោះពួកខ្ញុំបានតែជាកញ្ចក់ឆ្លុះប្រចាំជួយបងប្អូនអ្នកទស្សនាទេដីកាត់ដីនឹងកាត់យ៉ាងណាខ្ញុំអត់ទទួលស្គាល់ទេកាត់ឥឡូវហ្នឹងសនំពចុងក្រោយមកអ៊ំសនំពហើយពួកខ្ញុំនឹងបញ្ចប់ដល់សម្ដេចម៉ែសម្ដេចពុកជួយរយុទ្ធធរឲ្យខ្ញុំកាត់ក្ដីនេះខាងកំពូលនេះកាត់ក្ដីមិនអត់មានត្រឹមត្រូវទេនឹងកាត់ក្ដីយ៉ាងណាទេវគ្គមួយឲ្យខ្ញុំឲ្យម្ចាស់ដីនៅលើដីខ្ញុំឲ្យរស់រើផ្ទះចេញដល់ពេលប្រកាសបញ្ចប់ឲ្យខ្ញុំចាញ់ឥឡូវឲ្យទាំងអស់ជួយរយុទ្ធធរឲ្យខ្ញុំសម្ដេចម៉ែសម្ដេចឪប៉ុណ្ណឹងកូនចាជួយរើច្បាប់ឲ្យខ្ញុំចាស់ព្រោះឯច្បាប់ទាំងពីរច្បាប់នេះគឺរបស់ខ្លែងខ្លាយទាំងអស់អត់មានរបស់ប៉ិតរបស់នេះទៅជាដីខ្ញុំកម្មសិទ្ធិរបស់ខ្ញុំទៅណៃផ្ដាច់ចែកកូនឥឡូវឲ្យជួយយកធ្វើឲ្យជួយរើច្បាប់ខ្ញុំប៉ុណ្ណឹងកូនដល់ឥឡូវចាប់អ៊ំណាចាប់ពួកខ្ញុំមកចាប់អ៊ំណាចាប់ចាស់កូនបាទអរគុណបងប្អូនសម្រាប់ការតាមដានទស្សនារាល់ការផ្សាយពី page KH Plus New និង page TV សុធីដែលខ្ញុំបាទកំពុងតែធ្វើការផ្សាយនៅភូមិកណ្ដាលឃុំថ្លោកស្រុកស្វាយជ្រុំខេត្តស្វាយរៀងករណីអ៊ំស្រីគាត់បានប្រចាំដីហើយដីនេះទៅជាលក់ទៅជាអីមិនដឹងដោយបងប្អូនទស្សនាបាទ
ហើយអញ្ចឹងពួកខ្ញុំក៏សូមបញ្ចប់ការឡាយតែត្រឹមប៉ុណ្ណេះរាល់កំហុសឆ្គងដោយប្រការណាមួយសូមបងប្អូនមេត្តាខន្តី